ងើបឈរងើបឈរតាម តែបានទីតានេះ ហេមកចាំធ្វើទីនោះអេគ្រប់លោក ហេពី ធ្ងន់ធ្ងន់ នេះតាទៅ តាតាបានពីរ ឈោទៅពុកយូរទៅយកអីមកខាំទី បានហើយបានហើយ ទូកា ទៅទៅទៅតាមនេះ ហ៊ានថតឲ្យលឿនថ្ងៃនេះតាបាយចិត្តមកអា តាមហើយឲ្យបងមក អបឈើ ពីណាបានមកតាពីណាទៅបាយជុំបាយ ណាគ្រូ ណា ថ្ងៃនេះមកជួបលោកស្រី នឹងស្អីថាជុំគុទាវដែរល្ងា គេណាត់ដែរ បាទហូបបាយ បាយ តែទុំតាទៅ ខ្សែក្បាត់ខ្សែក្បាត់ពីរនេះដាក់ពីមុនទៅសំនឹងតាដល់ហើយ ជាណាមួយ អលង្ការរបស់មនុស្សល្អដឹងទេអលង្ការស្អីគឺគ្រឿងអលង្ការគ្រឿងលម្អរបស់មនុស្សល្អមិនមែននៅលើមាសពេជ្រឬឋានៈបុណ្យស័ក្តិទេគឺអលង្ការរបស់មនុស្សល្អវាស្ថិតនៅលើអំពើល្អនិងភាពកតញ្ញូតាធម៌យល់ទេកតញ្ញូតាធម៌ការដឹងគុណនេះសំខាន់ណាស់ព្រោះការហាត់គុណខ្មែរគឺគោលបំណងសំខាន់គឺដឹងគុណនឹងឯងគឺហាត់មកដើម្បីអីគុណខ្មែរមានគុណដាវគុណដំបងបុកតវាយបដាល់គឺដើម្បីការពារជាតិយើងដើម្បីដឹងគុណជាតិណាពីមុនមានភ្លើងណាយើងមានតែគុណដាវដំបងបដាល់ហ្នឹងហើយដូចនេះតាអេហ្នឹងតាខាងប្រពន្ធនេះអានេះខាងប្រពន្ធខាងវាមិនចំណាំបានទេគឺតាឆែនថងនេះគាត់កើតនៅនេះមានកុកនេះគាត់អ្នកបដាល់ខ្លាំងបំផុតអត់មានថៃណាហ៊ានចូលទេតំបន់ហ្នឹងហើយបើគ្មានគាត់ទេស្មាននេះព្រំដែនហ្នឹងបែបនៅត្រឹមព្រែកហ្នឹងទេតាឆែនថងហ្នឹងពីណាឬក៏ល្បីដែរហើយតាឆែនហ្នឹងគឺកើតកូនមកជាយាយចម្ប៉ាហើយយាយចម្ប៉ាហ្នឹងគឺពីដើមតែពីណាវាយប៉ះដោះគាត់តាឆែននោះឲ្យធ្វើប្រពន្ធមកអត់មានណាវាយគ្នាយាយនោះទេហើយយាយចម្ប៉ាហ្នឹងតាស្គាល់ច្បាស់ណាស់នៅគាត់ហើយប្តីយាយចម្ប៉ាហ្នឹងគាត់តែស្រែកខឿនបាជាចម្ប៉ាហ្នឹងណាហើយយាយចម្ប៉ាហ្នឹងគឺកើតកូនមកប្រពន្ធអាលីននេះបាទយាយអននេះយាយអនហ្នឹងគឺកើតមកអេនេះបាននៅក្នុងតកូលចឹងក្នុងតកូលមានអញ្ចឹងអានឹងចង់ឲ្យដឹងថាគុណខ្មែរយើងគឺបង្កើតមកគឺដើម្បីស្នងគុណដល់ប្រទេសជាតិដើម្បីការពារទឹកដីយើងដែលគង់វង្សមកដល់សប្តាហ៍ថ្ងៃនេះគុណខ្មែរនេះគឺយើងគុណដាវគុណដបងបុកតអីនេះគុណខ្មែរទាំងអស់បាទហើយប្រទេសណាក៏គេមានដែរថៃក៏គេមានឡាវក៏មានយួនក៏គេមានគ្មានប្រទេសណាមួយដែលអត់ចេះបាច់គុណបើយើងមិនមានប្រទេសអាចចាមហ្នឹងអត់ចេះព្រោះអត់ទេ ចាំ យើងកុំទៅខ្វល់អាគុណខ្មែរគុណថៃអីក៏ដោយឥឡូវវាវិវត្តអស់ហើយបាទជាងសំខាន់យើងត្រូវដឹងគុណទី1គឺគុណជាតិយើងគុណទី2គឺគុណសាសនារបស់យើងគុណទី3គឺគុណព្រះមហាក្សត្រដែលឲ្យជាតិយើងគង់វង្សហើយគុណទី4ណាគឺឪពុកម្ដាយរបស់យើងនេះអ្នកបង្កើតយើងមកនេះណាបើគ្មានគាត់គាត់យើងក៏គ្មានថ្ងៃនេះដែរហើយគុណទី3ដែលខ្មែរយើងប្រកាន់ណាស់ហើយចិនគេប្រកាន់ដែរគឺគ្រូបាធាណាបានគេចឹងយើងថាគ្រូមួយថ្ងៃគ្រូមួយជីវិតចឹងដែលយើងសម្ដែងថ្ងៃនេះគឺគ្រូតាបាយចិត្តណាស់ដែលដឹងគុណណាដឹងគុណគ្រូតាទូចិត្តគ្រូប្តីគ្រូតាក៏ឲ្យរហូតមានរហូតណាចឹងការដឹងគុណចំពោះបុព្វការីជនអ្នកដែលបានជួយយើងនេះគឺជាចរិតរបស់ខ្មែរដែលកាន់ពុទ្ធសាសនាចៅចៅប្រចាំអញ្ចឹងចាំណាការដឹងគុណគ្នានេះបាទហើយបើយើងមានការដឹងគុណចំពោះជាតិមាតុភូមិគឺយើងចេះតែធ្វើអីស្រេចតែចិត្តហើយបាទជាតិមាតុភូមិនឹងមិននៅទេបាទ ចឹងយើងជួយជាតិជាទាហានក្តីជាប៉ូលីសក្តីជាគុណខ្មែរក្តីហ្នឹងលើកជួយជាតិយើងណាបាទខ្ញុំសូមមកមួយមួយទាំងអស់ហើយសំខាន់ឪពុកម្ដាយជាព្រះគ្រូរបស់យើងហើយលោកគ្រូរបស់យើងអ្នកដែលធ្លាប់ជួយយើងយើងកុំភ្លេចគេអសោះតែយើងភ្លេចអាហ្នឹងគឺបាត់លក្ខណៈនៃជាមនុស្សល្អវាអត់មានទេជួនអ្នកឯងវាមិនវាខ្សែក្រវ៉ាត់នេះប្រមាណក្រោយតែអ្នករមិលគុណគឺអ្នកចប់ហើយគឺយើងសង្គមវាទទួលទេជាពិសេសយើងជាតារាណាតារាគុណក្តីតារាកីឡាក្តីតែយើងធ្វើចរិតខុសតាតិចគឺចប់បាទនឹងនឹងត្រូវចាំទុកណាពេលល្បីហើយយើងភ្លេចកំណើតខ្លួនឯង អូនដាក់ក្របងើយគឺស្កនេះខ្មែរយើងទៅនិយាយចឹងយល់ទេគឺយើងកាន់តែអន់តូនយើងកាន់តែល្បីអានេះនិយាយពីចរិតទីពីរខ្ញុំចង់និយាយអំពីលក្ខណៈទីប្រទេសងាយនឹងចរិតអ្នកក៏ដើរយើងធ្វើយកយកយកទឹកចិត្តអ្នកទៅមើលយើងឲ្យបានសំខាន់ទីមួយយើងត្រូវប្រកែចឹងហ្មងកុំភ្លេចថា នៅលើភ្នំនៅមានស្មៅដុះលើនឹងទៀតណាមិនមែនព្រោះតែយើងទេគេមានព្រោះទីនេះគឺយើងត្រូវរកខាត់កែបាទប៉ុណ្ណឹងមិនទាន់កែទេតាមើលយើងនៅបានមធ្យមទេគឺនៅមានអ្នកប្រកែជាងយើងច្រើនណាស់ហើយយើងត្រូវរក្សាឲ្យបានហើយអ្នកសពក្រោយនៅក្នុងក្លឹបយើងក៏ចឹងដែរហើយជាពិសេសអ្នកដែលកាន់ស៊ីប្រគូប្រហាត់ទៅខ្ញុំអរគុណណាស់ឥឡូវនេះគឺឃើញថាយើងទៅរឿងបានច្រើនណាស់បើយើងប្រៀបធៀបពីមុននឹងអាអេមមួយអាមេទៅឯនៅថៃគឺយើងខ្សោយតែឥឡូវយើងមានកម្រិតហើយយើងចេះកាន់ស៊ីយើងចេះកម្រិតឲ្យវាខ្លាំងតែខ្លាំងនោះវាមានច្រើនណាស់ប៉ុន្តែតែនិយាយតានិយាយតែ3ទេទី1គឺចិត្តហ្មងតែចិត្តមិនខ្លាំងគឺចប់ហើយទី2គឺកម្លាំងទី3បច្ចេកទេសណាអានឹងគឺគឺគឺត្រូវដើរទន្ទឹមគ្នាបើមានតែបច្ចេកទេសគ្មានកម្លាំងមានកម្លាំងមានបច្ចេកទេសចិត្តមិនស៊ូយកទៅធ្វើអីក៏បានតាធ្លាប់វាយធ្លាប់ចាញ់គេច្រើនណាស់យើងតាដឹងឡងកាន់ណាចឹងឥឡូវនឹងគឺដំណាក់កាលនេះគឺដំណាក់កាលមួយដែលយើងត្រូវធ្វើឲ្យទៅជា idol វាលុយខ្លះទេលុយខ្លះណាសួរពួកអេមើលដែលវាយម៉ៃពួកអេបានម៉ាណាអត់ចូលមកបាត់ម៉ៃតាវាយចុះមកតែឃើញលុយលុយវាយកទៅផឹកប្រាអស់ ទូមិនទូមិន មិនដែលដឹងខាងផ្លៃខ្លួនបានម៉ែចុះមកពុនហ្នឹងមិនផឹកអស់ហើយហើយរងពុកវាយម្ដងក៏ម៉ឺន បាទបាទ ម៉ឺនពាន់ម៉ឺនហើយហើយដូចធីរាអញ្ចឹងបើតាមិនយកមកមានអាចទេកើបទៅអាចក្របីហ្នឹងអាដែលប្រល័យហ្នឹង ជាខ្សែដៃគេហ្នឹង យើងមិនថាទៀបគុណទេយើងត្រូវគិតថាពីមុនរបស់យើងយើងស្អីណាព្រោះអេចឹងអេអត់មកនៅមួយតាអេមិនចឹងអេនៅថងសុនចូលទៅទូហ្នឹងមិនចឹងដល់មកនៅមួយតាទៅខ្លាយជាដាច់បដាណែយើងឃើញទេហើយទម្រាំមានថ្ងៃហ្នឹងយើងពិបាកមិនចឹងទេយកទៅផ្ញើមួយគេរត់ចោលគេមកគេតាគេអីគេទៅតាមានខំទេព្រោះតាធ្លាប់អស់ហើយនឹងវារូបាក់ណាស់ហាត់បដាល់មកមិនបានថ្ងៃនេះមិនមែនចេះនៅស្ងៀមស្ងៀមវាឈ្នះបានទេដោយក្រុមម៉ាងចឹងបានមកទៅបានកម្រិតណាក៏ដោយតាមទៅរក្សាគ្រប់គ្នាស៊ូណាស់ បាទ ក្រុមម៉ាងខ្ញុំមកអេយកមកតាគ្នាគេដេញចោលដេញអីកាលនោះ ទៅមុខនេះទៅមុខនេះ ថ្ងៃអេថាអេគេដេញចោលយកម៉ាននេះថាតែខ្ញុំមើលថាអានោះវាវាយបានព្រោះមាន ចិត្ត អមអូអាណិតគ្នាមកបានដល់ថ្ងៃនេះចឹងយើងត្រូវគិតពីបញ្ហាផលប្រយោជន៍យើងផងកិត្តិយសយើងផងជាតិយើងផងយើងត្រូវខំវឹកវើណាបច្ចេកទេសកម្លាំងហើយនឹងចិត្តទាំងមកត្រូវមានសមាធិវាយមិនទៅហក់ក្លីងលងនេះណាថ្ងៃនេះក៏ក្លីងលងតិច យ៉ាងណា លងបាត់នោះក្លីងលងសុទ្ធមានមាននេះគុណពេត្រូវក្នុងឈោបានចាំទឹក ក៏គេមួលឲ្យវាយដៃឲ្យវាយដៃ ដែរដែរ គេមួលឲ្យលេងអីឲ្យលេងតាមគេអានេះចូលទៅដែរគឺហាខ្លួនសូម ធ្វើមកដែរបងប្អូនធ្វើមកដែរ តែដើរចាប់វាយកំពុងជូនពេលណាចូលបានទៅ ពេលនៅរត់ ទៅវា កាច់ទៅពីពេលដល់ពេលរួចបានដែរដំបូងនឹងបានទីតែទៅចូលដោយមួយរឿងនេះក៏វា50តែដល់ទៅវាយតែទៅណាយើងទៅដល់អាហ្នឹងហើយចឹងដែរទឹកទី1គេរាប់ហើយរឿងនេះទៅវាយចែកជុំមកគេវាយចែកហើយត្រឡប់ឲ្យបានទេ ត្រូវទៅតាមទៅជូនផ្នែក ត្រង់យើងវាអត់មាន IQ បានយើង ធ្វើមកម្ដង តតតតត នេះទៅណាត្រូវមក បានហើយនឹងគេរបស់អមួយទៀតណាអាហ្នឹងអត់ IQ នោះមួយដែរពួកអត់ប្រយោជន៍ រៀនពួកអត់ប្រយោជន៍ ចូលខយគេក៏មើលឃើញដែរខោ មិនឡើងជិត 3K លើធ្លាក់មក 2K ជាង ណាមេឃវាយឡើងហ៎យាមតែឃើញទេអានោះអាណាសង្ឃឹមថាវាយឈ្នះគឺថាអាអាអាពេជ្របាទគ្នាថ្មីចេះប៉ុន្តែអានោះមានចិត្ត ចិត្តវាល្អ អាថនងាប់វាយមែនទេមានរស់ទេចឹងយើងមិនមែនមានតែកម្លាំងវាយគេខ្លាំងទេយើងត្រូវអត់ឈឺត្រូវហាត់មិនកុំឲ្យឈឺហើយគឺអានឹងបានគឺអនាគតយើងពិភពលោកហើយនៅតែកែរឿងអត់ឲ្យឈឺវាយឲ្យខ្លាំងវាយឲ្យចំចំណុចហើយកុំឲ្យឈឺដូចរត់ថងយើងឃើញរត់ថងហ្នឹងហើយវាយប្រហែលវាយទៅតែអញវាយឲ្យវិញអញតែឈឺមួយ ឈឺជាង ហើយយើងត្រូវរៀនសូត្រចឹងណាហើយ IQ ខ្ពស់បំផុតរបស់ថៃដែលយើងត្រូវរៀនណាគឺអាស្អីសែនថៃ បាទចាក់ទេដល់ យើងត្រូវហាត់ចឹងមុននេះមានបច្ចេកទេសចឹង IQ នឹងសំខាន់ណាស់ការគិតគូរក្នុងពេលបដាល់យើងឈ្នះហើយយើងត្រូវចេះឲ្យឈ្នះកុំឲ្យដូចអាកំសានយើងមិនអស់5វាយគេរាប់ទៅហើយហើយទៅរត់ឲ្យគេបុកជប៉ុងក៏ត្រឡប់មានមើលទេ សានសិ សេកកំសានក៏វាយរាប់ទី2វាយអានោះរាប់បាត់ហើយក៏វាធាក់ហើយវាចូលវាឡើងទៅនេះបាត់ទៅរត់បុកវានេះអានោះវាឲ្យជប៉ុងចាក់ម្ដងអក្រម100អានឹងយើងត្រូវចេះឈ្នះមិនចេះតែនោះទេ IQ ត្រូវមានហ្នឹងហើយចឹងទេគឺការដែលគ្រូបានលើកថ្ងៃនេះទី1គឺការខិតខំវឹកហាត់អ្វីដែលជាថ្នាក់របស់យើងគឺត្រូវតទៅចឹងហ្មងយើងដឹងថាកែងយើងល្អដៃយើងល្អ វាអត់លោតឲ្យ គឺយើងត្រូវរក្សាវាហើយចំណុចដែលឈឺគឺត្រូវឲ្យចេះវាយនឹងអានេះណាមិនឲ្យទាត់អានឹងទេឲ្យទាត់អានេះអានេះបើវាមនុស្សឈឺហើយបន្ទុកលើจะខោតិចទៅហើយម្យ៉ាងទៀតទៅវាយនៅថៃទៅប្រយ័ត្នអាទីគាត់ត្រូវបងនឹងចេះងងគេស្រែទេអានោះមិនបានទេថៃគេអត់ឲ្យទេ ចាំ ព្រោះអានោះវាមានវិធីការពារព្រោះគេទាត់មកតែយើងលើកចឹងមិនត្រូវពោទាត់មកយើងលើកចឹងមិនត្រូវពោទាត់នេះណាហើយដល់ត្រូវពោទៅស្រែអានេះគេអត់ទេអត់ហ្វាវទេដូចអាផានិតពុតទាត់អាថៃត្រឡប់នោះមិនថៃអត់ហ្វាវទេនេះហ្មងលើកឡើងតែយើងទាត់ពុះចឹងឬក៏ចាំបៃរ រ ង ឈូទៅលើ ទៅកាត់កាត់ អត់បានទេកាត់ត្រូវពោបងវាយើងអត់លើកជើងនឹងត្រូវចឹងហើយនឹងគេគេអត់ដល់ទេ តែទឹក អានេះយើងត្រូវចេះវិធីវាយនេះយើងត្រូវគិតគូរអនាគតមិនមែនធ្វើវាយនៅស្រុកខ្មែរទេទីទៀតយើងទៅវាយនៅអន្តរជាតិដែរហើយយើងចង់ឲ្យគុណខ្មែរល្បីមិនបាច់ទៅស្រែកឈ្លោះមួយថៃទេហើយធ្វើបានប៉ុណ្ណឹងខាងនឹងវាល្បីគុណវាគុណខ្មែរបាទខ្វះយើងមិនបានទេខ្វះហើយណាគេគេគេខ្វះយើងមិនបានគេទៅតែ តាថ្ងៃនេះគឺអណាស់ទាំងអស់គ្នានឹងខំវាយទៅនឹងគឺអហើយថែមទៀតគឺមិនកើនអាទម្ងន់នឹងឲ្យច្បាស់មកវាយ មានដែរ ហើយទី3ចុងក្រោយ ណា ចរិតមានអ្នកបដាលយើងអ្នកបដាលគឺទៅប្រកួតគ្នាមិនឡើងទៅសម្រាប់គ្នាទៅប្រកួតឲ្យដឹងឈ្នះដឹងចាញ់ចឹងទេអាកប្បកិរិយាយើងប្តីយើងត្រូវប្រយ័ត្នព្រោះឯដូនយើងនៅក្រុមច្រើនណាស់ចឹងបើជៀសវាងបានជៀសអារឿង នឹង តាវាយតា បាទឈប់យើងណាពូអេនេះដែលល្បីគឺអារឿងវាយហ្នឹងពូអេទៅលើទៀតហើយដែលមើលមើលមើលឃ្លីបពូអេអត់មានដែលថែមនរណាទេ អត់តា ហើយបើឈ្នះដោយថែមគឺអភិរមនឹងមិនដែលល្បីទេអភិរមថែមគេរហូត ទូលគុំតាម ឌូខាត់ក្តារឡើងមុខ ចឹងអារឿងថែមកុំថែមដាច់ខាតដែរបើគេដួលលើថែមបើគេស្លាប់ទៅជួយមើលគេធ្វើមិនឲ្យស្លូតនៅលើរិញប្រយុទ្ធតែកាចនៅពេលវាយនឹងគឺចាំចឹងអូនកូនធ្វើទុនទុនតែតែឡើងទៅដឹងតែងាប់ហើយអានឹងមកវាល្បីហើយបើរស់បាក់ពុំបាក់អាគេវាយគេវាយឡើងទៅមានប្រយោជន៍ទេអត់ទេអត់ទេពេលកាន់តែឈ្នះយើងកាន់តែទុនព្រុនណាព្រោះវាមានអ្នកមើលអាពួកឯងដល់ក្មេងៗវាត្រូវការណាអារម្មណ៍នោះតែអ្នកចាស់ចាស់ដែលគេមើលតាមភូមិគេខ្នាញ់យើងហើយដូចវាយវាយលើនេះ30 30ម៉ឺនណា30ម៉ឺន បើយកជាជាបើយក ជាងគេជុំមនុស្ស30ម៉ឺននាក់ណាបើយើងធ្វើទុនព្រុនទៅគេមិនរាញ់វិញ គឺកងគេឆាំង ចឹងយើងត្រូវប្រយ័ត្នតែរឿងអាកប្បកិរិយាអ្នកបដាលនឹងគឺធ្វើមិនឲ្យស្លូតតែកាយស្លូតពេលដែលឈ្នះហើយស្លូតពេលដែលមិនទាន់វាយតែកាចនៅពេលវាយអានឹងมันវាស័ក្តិសម អត់ ដល់វាអូដល់វាខាប់នេះប្រេមកអឺចឹងថាយកផុតត្រេទៅ វាយហ៎ តែកាយ វាយ លើនេះអរេអាចយកអត់ផុតត្រេយកអឺលើលើនេះអឺ គេ check in នេះការស្អាត តាឡើងឡើងប៉ុនឡើងមានស្អីច្រើនអូដល់ហ្នឹង ឡាញ ធំមើល ទៅនិយាយលេង លេងនេះ និយាយលេងហ្នឹង គេលេងមួយតា យកប្រុសហា អត់ទេឥឡូវគេស៊ីង បាន បល បានបានបានផ្ទះតោះហើយ នោះនោះយល់ទេតាទៅទៅឃើញ សម្រៃរីកសីបងប្អូន ស្ដាច់ស្ដាច់ សម្រៃរីកសី អញសរសើរហើយណាអារ៉ាត់ចេះហៅពុនបានអញ្ចឹងហើយបើចាញ់មកផ្ទះហើយទៀត នេះខេមនៅខាងនេះទៀតថតតែចាំ នៅគាត់ទៅវាបានខំទៅតាហើយនោះធ្វើ10ឆ្នាំមកម្ដង ចេះហៅពុនបានអញ្ចឹងអ្នកបដាល់វាដល់អញ្ចឹង គូនេះហ៊ានទេហ៊ានប៉ុនហ្នឹងហើយ អូ ប្រា យប៉ុនវាការងារបដាល់អីខ្ញុំរៀនចេះទាំងអស់ចេះរុំដៃចេះស្អីរៀបដៃទាំងអស់ ដល់មក ហេរត់ជង្គង់ មកចេញផ្លែទៅបែរមុខទេក៏បែរមុខទៅ ជង្គង់អង្គុយផ្ទះតាហ្នឹងលុយ មិនប្តីអ្នកបដាល់យើងទៅទៅអញ្ចឹងហើយអត់បានទេទៅយើងធ្វើមានលើមានមើលពីវាយប្តីយើងមកហើយសំខាន់ណាស់ពេលវាហាត់ណាមិនទៅស្រែកពេលវាវាយទេដល់ហាត់តែខ្លាំងហ្នឹងយើងបែរទៅទៅស្រែកពេលវាយគ្នាមានកម្លាំងណាបើវាយដល់អស់ហើយហ្នឹងចឹងអាពេលជិះវាយត្រូវក៏អត់វា អត់អត់ដល់នៅអត់ដល់ បើមានអត់ទេអ៊ំប្តីមានអត់ពី យុគមិញក៏មកមានអត់ប្តីទេបាទ យើងដឹងយើងត្រូវដឹងភារកិច្ចយើងជាប្រពន្ធអ្នកបដាយើងត្រូវដឹងភារកិច្ចរបស់យើងទេព្រោះយើងមិនល្អហ្នឹងហើយណាណាយើងអត់ជាស្រ័យគ្នាទេអត់ចូលគ្នាបានទេគ្នាតែពេលបដាគឺយើងត្រូវធ្វើឲ្យបាន10ថ្ងៃជួយហាត់មើលបាន10ថ្ងៃខាងណាហ្នឹង10ថ្ងៃនេះកុំឲ្យពាក់ងាទី2គឺឲ្យហាត់ជាប្រចាំតែវាមានកន្លងឯងមិនចាញ់ទេអាពួកនេះវាមានគ្រប់គ្រាន់